្នេហាដែលយើងខំថែម្ដេចអូនបែរចង់បោះបង់ម្ដេចមិនព្រមបន់ទោសម្ដេចមិនព្រមស្រោចស្រង់ម្ដេចក៏អូនចង់ចាក់ចេញពីជីវិតបងទូបងលោមិនគ្រប់គ្រាន់នៅមានចំណុចខុសឆ្គងតែកុំព្រួយរឿងខ្លាំងលុបរឿងអកុនលោមដែលអូននឹងបងខំសាំងជាមួយគ្នាសម្រាប់ចិត្តម្ដងទៀតបានទេកិនឲ្យច្បាំងមានរឿងអច្រើនណាស់ដែលមានជាមួយគ្នាមានហេតុផលណាមួយឡើយត្រូវឲ្យបែកគ្នាបានទេពុំងាកុំទៅណាចោលបងកុំបាញ់ចប់ដោយបែកនិងកុំទៅដោយបែកនិងព្រោះប្រុងអ្នកនេះមិនអាចខ្វាំងអូបានទេបន្តសន្យាថាក្បែរលុថ្ងៃសូនទោះមានរឿងអ្វីកើតឡើងក៏ដោយកុំបាញ់ចប់ដោយបែបនិងកុំទៅដោយបែបនិងបានទេនៅក្បែរគ្នាលូដង្ហើមចុងក្រោយកុំបន្សល់ការឈឺចាប់និងពាក្យថាស្លាយក្រោយកុំបែកកុំបែកគ្នាតើបានទេមិនគ្រប់គ្រាន់នៅមានចំណុចខុសឆ្គងតែកុំព្រួយរឿងខ្លាំងលុបរឿងអកុនលោដែលអូននឹងបងខំសាំងជាមួយគ្នាសម្រាប់ចិត្តម្ដងទៀតបានទេកិនឲ្យច្បាំងមានរឿងអច្រើនណាស់ដែលមានជាមួយគ្នាមានហេតុផលណាមួយឡើយត្រូវឲ្យបែកគ្នាបានទេពុំងាកុំទៅណាចោលបងកុំបាញ់ចប់ដោយបែកនិងកុំទៅដោយបែកនិងព្រោះប្រម្នាក់នេះមិនអាចខ្វាំងអូបានទេបន្តសន្យាថាក្បែរលុថ្ងៃសូនទោះមានរឿងអ្វីកើតឡើងក៏ដោយកុំបាញ់ចប់ដោយបែកនិងកុំទៅដោយបែបនិងបានទេនៅក្បែរគ្នាលូដង្ហើមចុងក្រោយកុំបន្សល់ការឈឺចាប់និងពាក្យថាស្លាយក្រោយកុំបែកកុំបែកគ្នាតើបានទេកុំបាញ់ចប់ដោយបែបនិងកុំទៅដោយបែបនិងព្រោះប្រម្នាក់នេះមិនអាចខ្វាំងអូបានទេបន្តសន្យាថាក្បែរលុថ្ងៃសូនទោះមានរឿងអ្វីកើតឡើងក៏ដោយកុំបាញ់ចប់ដោយបែបនិងកុំទៅដោយបែបនិងបានទេនៅក្បែរគ្នាលូដង្ហើមចុងក្រោយកុំបន្សល់ការឈឺចាប់និងពាក្យថាស្លាយក្រោយកុំបែកកុំបែកគ្នាតើបានទេ